ធរសម្រេចបិទទូផ្សារចំនួន 8 នៅក្នុងក្រុងបាត់ដំបងជាបណ្ដោះអាសន្ន DavitraMedia បទចម្រៀងថ្មីៗ Original Song អភិបាលនៃគណៈអភិបាលខេត្តបាត់ដំបងបានធ្វើការសម្រេចបិទទូផ្សារចំនួន 8នៅក្នុងក្រុងបាត់ដំបងជាបណ្ដោះអាសន្នដើម្បីចូលរួមទប់ស្កាត់ការឆ្លងរីករាលដាលនៃជំងឺកូវីដ-19 នេះបាយងទៅតាមលិខិតសម្រេចរបស់អភិបាលនៃគណៈអភិបាលខេត្តបាត់ដំបងនៅថ្ងៃទី12ខែមេសាឆ្នាំ2021នេះផ្សារទាំង 9ដែលរដ្ឋបាលក្រុងស្នើសុំឲ្យបិទនោះរួមមានផ្សារធំបាត់ដំបងផ្សារបឹងឈូកផ្សារ13មករាផ្សារអប្សរា ផ្សារលើផ្សាររោងល្ខោនផ្សារវត្តលៀបផ្សារពោធិ៍វង្សនិងផ្សារទំនើបភូពុយ